អូយបងបងឯណែនៅទាំងថងកាត់បានមកនេះហានិយាយទៅគឺថាថ្មីស្ទឹងថា99%ឯនេះអូយបងបងអើយនេះនៅទាំងហ្វីមនៅទាំងអីអត់តាន់បកឯណានេះបងបងណាដែលគាត់ស្រឡាញ់ពេញចិត្តជាមួយនឹងប្រភេទ Ford ហើយបញ្ជាក់បងបង14800យកចេញឥឡូវតោះចង់ដឹងថាប្រភេទអីគេ pick up នេះកាឡាកង់អាលងស្រិលហ្មងណាចាណែថ្មីលិតបានបងបងអើយចាឡានចេញពីក្រុមហ៊ុនមិនគឺនៅស្អាតថ្មីចឹងហ្មងហើយតែមើលរូបរាងមកជុំបងបងចាមើលតែផ្នែកខាងក្រោយឲ្យដឹងថាប្រភេទអីគេបងបងនេះប្រភេទ Pick Up Ford XLT 025បងពុនតិចចាហើយយកឆ្នាំផលិតខ្ពស់ទៀត pick up ប្រភេទឡានដឹកមិនតំចៃឡើងភ្នំចុះខេត្តអីគឺត្រូវហើយឥឡូវទៅមើលផ្នែកខាងក្នុងមួយខ្ញុំបងបងចាហើយសំខាន់ត25នេះថ្មីអស់លេខដាក់គ្មានហើយបងបងអើយនិយាយពីថាលះលះបែបនេះបងបងកាត់ចូលមកគឺដឹងតែណើតយូរឯងកម្រកាត់បានណា025ភាគច្រើនមានត្រឹម023ឯតែឥឡូវកាត់ចូលហើយណា025ពណ៌អសប្រភេទឡានដោយប្រភេទឡានថ្មីខ្លាញ់គោ99.9%ហ្មងបងបងចាថ្មីមែនតើបងបងយកទៅចំណេញបញ្ជាក់ជូនណាបងបងកាន់លើចូលរួមមុន14800មកយកជាមួយនឹងប្រភេទ Ford XLT ឆ្នាំផលិត2025យកទៅប្រើប្រាស់ភ្លាមភ្លាមចឹងបងបងណាដែលគាត់ស្រឡាញ់ពេញចិត្តកាន់លុយចូលរួមប៉ុណ្ណឹងមកបងបងតម្លៃពេញ40000ដុល្លារជាងចា40000ស្នើហើយបងបងដែលគាត់មានឡានត្រូវការវាយដូរឲ្យវាយដូរបានតើមិនមែនទៅប្លូមួយឃ្លាំងចឹងរក្សាការសម្ងាត់ជូនបងបងមកភ្លាមដកឡានភ្លាមភ្លាមហើយលក្ខខណ្ឌរំលោះឡើងដើមផ្ដាច់សេរីអត់កំណត់ពេលអត់ពីណៃការបងផ្ដាច់ពេលណាគិតការត្រឹមពេលហ្នឹងសារទឹកបនទៀតមកពេលណាដល់ឡានពេលហ្នឹងអញ្ចឹងបងបងដែលគាត់ស្រឡាញ់ពេញចិត្តមកមើលដល់ទីតាំងផ្ទាល់ឬមួយក៏បងបងអាចធ្វើការ chat ចូល page ខលតាមរយៈលេខទូរស័ព្ទមួយខ្សែណាក៏បានបងចង់អរគុណជម្រាបលា។